ានអ្នកពួងមកពួងមកមានកាន់ការនៅអស់សច្ចំបំបាំងបាក់ខ្ញុំក៏សូមអញ្ជើញស្ដាប់ជាពិធីចងសានៅអស់ប្រាក់ទឹកប្រាក់ចាំចូលចាក់មុនកោបំបាំងបាក់ខ្ញុំក៏សូមរតនីអញ្ជើញព្រះនាងអប្សរាទេវីធីតាឯងព្រះនាងមេខលាទេវីខ្ញុំក៏សូមអញ្ជើញស្ដេចគ្រប់ស្ដេចស្វាចូលមូលមកក្នុងរុងជ័យអញ្ជើញទាំងព្រះបាទ8ព្រមដោយយតិភ័យផងណាឧកាសៈផងតោទេវៈសង្ឃាយុបបិទ្ធទូលព្រះបង្គំយើងខ្ញុំក៏សូមរតនីនិមន្តអញ្ជើញទេវតាព្រះបរមីបងបត់ដែលខិតខែរក្សាពីចិត្តសលបតិឧកាសៈវណ្ឌាអាចារ្យចាន់អ្នកមូមិហੰយើងខ្ញុំទាំងឡាយក៏សូមអរកាយក្រាបថ្វាយបង្គំគុណគ្រូបាអាចារ្យគ្រប់ព្រះអង្គដែលគង់ស្ថិតនៅឋានសោលោះជនឧកាសៈយើងខ្ញុំក៏សូមរតនីនិមន្តអញ្ជើញគ្រូបំណើដែលបានមកកើតរួមខ្ញុំខ្ញុំសូមអញ្ជើញគ្រូសំភោគ្រូរមៀតគ្រូស្រឡាញ់ជាជួនតោបាវែងអីសាកសាទៅប្លុកបាទ